ចេញពីមួយចំនួនពី radical អញ្ចឹងយើងមើលដូច2អានេះសួរថាយើងបញ្ចេញបានណាអត់បានទេអញ្ចឹងយើងដាក់មកបានមានន័យថា2អានេះមានន័យថា2គុណនឹង2គុណនឹង2ចា2 2ដង4ណាអញ្ចឹងយើងត្រូវដាក់លើកវាអានេះវាជាការ៉េអញ្ចឹងមានន័យថាដោយសារតែអានេះវាពីមុខវាការ៉េអញ្ចឹងហ៎អញ្ចឹងយើងត្រូវដាក់2ការ៉េគុណនឹង2ណាអញ្ចឹងយើងមិនបាន2ឬប្រមាណឬ2នៅលើ2ចុះ2ចែក2បែរអត់2ចែក2ដែរអត់ដាច់មិនទេ2ចែក2ដាច់អញ្ចឹងយើងចែកទៅបានណាបាន2បានណា2ចែក2បាន1អញ្ចឹង1ការ៉េវាមិន1បាន1ការ៉េនៅតែ1អញ្ចឹងវាចម្លើយវាគឺបាន2ដែលជាអីជាចម្លើយមិនចឹងហ៎មិនចឹងអត់ហ្នឹងនេះគេឲ្យឈ្មោះថាអឺបញ្ចេញមួយចំនួនពីរាយ radical អញ្ចឹងហ៎អាហ្នឹងណាយើងមើលពួកអីយើងបញ្ចេញអានេះអូ sorry អេ sorry កន្លែងនេះឧទាហរណ៍ឧទាហរណ៍ចឹងអានេះមានន័យថាយើងផ្ដាច់វាមកវិញមានន័យថាអានេះ2អានេះម៉ានអានេះវាមិន8យើងផ្ដាច់វានេះលោកចៅចូលធ្វើមានន័យថាឬ2នៅលើឬ8អញ្ចឹងអានេះឬ2ឃើញទេដល់នេះយើងត្រូវបាន2ការ៉េគុណនឹង2ហ្នឹងអូយ2ការ៉េគុណនឹង2 2ការ៉េមិន4 4 2ដងមិន8អញ្ចឹងយើងបាន2ឬ2នៅលើមកនៅលើ2ឬឬ2នោះអញ្ចឹងណាអញ្ចឹងយើងយើងវិបាលយើងមានន័យថាយើងអាចចេញមកมันបាននេះបាន2យើងខ្ញុំមកបាន2ឬ2នៅលើ2នេះជា2ចែក2បានប៉ុន្មានបាន1អូចម្លើយគឺប៉ុន្មានគឺ2នេះក៏ដែរទេព្រោះសារតែយើងអត់មានខោឯមានន័យថាអឺ2អានេះ2ចែក2បានប៉ុន្មានបាន1អញ្ចឹង1យើងលើកវាជាការ៉េបាន2 1ការ៉េ1ការ៉េមិនមិន2 2 1ការ៉េមើលតែ1អញ្ចឹងយើងផ្ដាច់អានេះមក1គុណនឹង2វានៅតែ2អញ្ចឹងចម្លើយវាគឺ2នេះណាអញ្ចឹងណាអឺអីទៀតទីមកទៀតទី3អញ្ចឹងណាទី3យើងមើលមើលនៅមន់ទី3មកទី3មានន័យថាអឺ83ហើយ80ម៉ានឥឡូវយើងអើយបញ្ចេញរឹសមួយមួយអញ្ចឹងណាយើងបញ្ចេញអើយរឹសមួយមួយមកតើតើបើ83បើយើងចែកនេះមើលចែកមើលបើយើងចែកចែកដាច់ហ៎ព្រោះយើងសម្រួលកើតអញ្ចឹងមានន័យថា81ចែក3ដាក់បានបានបាន3បាន3លើ2 6សមបាន12ដាក់បាន7 7 3ដង21អញ្ចឹងគឺបានបាន7ណាបាន7អញ្ចឹង7គីបអញ្ចឹង7គីបយើងបញ្ចេញបានណាអញ្ចឹងមានន័យថាបានឲ្យ3គីបណាចម្លើយវាគឺ3គីបនេះហើយបាន3គីបមានន័យថា3គុណនឹង3គុណឥឡូវឧទាហរណ៍ដូចអានេះចឹងអូអានេះគីបដែរណាសុខវិញដាក់គីបអញ្ចឹងឧទាហរណ៍ អានេះវាមិនត្រូវដាក់ឬអីឬបញ្ចូលគ្នាទៀតអញ្ចឹង5នៅលើម៉ានលើ0.2ចាអញ្ចឹង5នៅលើ0.2យើងចែកវាសិនមកបានយើងអាចបញ្ចេញបានឬមិនបានយើងចែកឲ្យវាសល់មួយតួអញ្ចឹងអញ្ចឹងយើងយក5ចែកនឹង0.2ចឹងខាងក្រោយក្បៀសមានប៉ុន្មានក្រោយក្បៀស0នេះមាន1អញ្ចឹងយើងត្រូវថែមខាងអត់មានក្បៀសនេះថែម0ហើយយើងលុប0ចោលទៅណាយើងលុប0ចោលមកហើយយើងដាក់ប្រមាណយើងត្រូវកាត់វាមួយអញ្ចឹងយើងត្រូវដាក់2 2 0 2 2ដងមិន4 4 5ដក4នៅសល់អត់5ដក4សល់1ហើយថែម0ហើយយើងមិនដាក់បាន5 5ពីរដង10 10សល់10មិនសល់អីសល់0មិនចឹងហ៎ចឹងចម្លើយវាមើល25នេះចាចម្លើយ25ចឹងចម្លើយ25វាដាក់ឬ20ឬទី25តែ25នោះសួរថាយើងបញ្ចេញបានដែរចេញជាគីបបានណាអត់បានទេចឹងយើងគិតថាចម្លើយវាគឺប៉ុណ្ណីប៉ុណ្ណឹងយល់ទេចឹងយើងមើលមើលយើងអាចវិភាគដូចមិនណាគ្រូបញ្យលសាយសាជាថ្មីអញ្ចឹងណាអញ្ចឹងឧទាហរណ៍ដូចយ៉ាងនេះដូចម៉ា7លើ28ចឹងយើងភ្ជាប់មកអញ្ចឹង7នៅលើ28យើងចែកវាអត់ដាច់ទេណាយើងចែកអត់ដាច់ទេអញ្ចឹងយើងអាចសម្រួលមានន័យថា7យើងត្រូវចែកដាក់បាន1 1យើងមកដាក់7 7ម្ដងមិន7 7សល់7សល់0ណាអញ្ចឹងបាននៃ1ឥឡូវ28 28យើងសួរតែយើងដាក់ប្រមាណយើងដាក់4 4យើងដាក់7 7 4ដងមិន20ម៉ាន28មិនសល់0ចាអញ្ចឹងយើងមិនបានចម្លើយវាម៉ាននេះចម្លើយ4នេះឃើញទេ4ដូចគ្នាអញ្ចឹងមានន័យថាសម្រួល1នៅលើ4នេះជាសម្រួល1នៅលើ4អញ្ចឹងសម្រួល1លើ4ហើយ4ហ្នឹងយើងលើកវាជាការ៉េបានណាបាន2អញ្ចឹង2 2 2 2ដងនឹង4ដូចដើមដូចដើមអញ្ចឹងអានេះយើងផ្ដាច់វាមកសល់1លើម៉ាន1លើ2ណាអាហ្នឹងអញ្ចឹងជាចម្លើយចឹងមួយទៀតលក្ខណៈមួយទៀតគេនិយាយតាក់ទៅនឹងលេខ2ចឹងណាមក10នៅលើ1000អញ្ចឹងយើងអានេះវាជាការ៉េមិនមែនជាឬទេអញ្ចឹងយើងភ្ជាប់វាមកយើងភ្ជាប់ឬមកហើយលេខ0ហ្នឹងយើងសម្រួលវាចោលទៅអញ្ចឹងយើងសម្រួលវាចោលវាមិននៅសល់1លើប៉ុន្មាន1លើ10អញ្ចឹង1លើ10យើងយើងដឹងអើ1លើ100អញ្ចឹង1លើ100យើងមិនអាចចែកវាទេអញ្ចឹងយើងយើងពេលខ្លះយើងអាចចែកលក្ខខណ្ឌវាមានចែកវាមានអត់ចែកយើងមើលអាស្រ័យទៅលើប្រធានវាឲ្យអញ្ចឹង1លើ10អញ្ចឹង1លើអី1លើ100អញ្ចឹងកាលណា1លើ100យើងអាចដឹងថាអូ100យើងលើកជាការ៉េបានណាបាន10ហើយណាមានន័យថា10គុណ10មិនស្មើ100អញ្ចឹងយើងដាក់ទៅលើក1លើកហើយ1 1មានន័យថាយើងលើកជាប្រមាណក៏វានៅតែប៉ុណ្ណឹងដែរណាអញ្ចឹងអញ្ចឹងយើងសម្រួលទៅបាន1លើ10ដល់នេះអញ្ចឹងបើនេះយើងត្រូវវាយកវាមកអីមកចែកវាអញ្ចឹងយើងត្រូវភ្ជាប់វាមកហើយចែកវាអញ្ចឹងណាចែកវាអញ្ចឹងមានន័យថា100ចែកនឹង0.ប៉ុន្មានចុច1អញ្ចឹងយើងយកវាមកចែកចែកដូចគ្រូចែកមិនអញ្ចឹងណាមានន័យថា100ចែកនឹង0.1អញ្ចឹងក្រោយក្បៀសហ្នឹងមាន1អញ្ចឹងយើងត្រូវថែម0នេះលុបក្បៀសចោលអញ្ចឹងយើងមកដាក់បាន1ព្រោះកាត់មាន1 1 1ម្ដង1 1សល់1សល់0អញ្ចឹងសល់0ប៉ុន្មាន03 03យើងកំណត់03មកអញ្ចឹងកាលណា03វាគីបគីបយើងមិនដាក់វាប៉ុន្មានមិនដាក់វាមិនលើជាគីបមិនស្មើនឹង10គីប10គីបបញ្ចេញមកមិនបានប៉ុន្មានមិនបាន3ព្រោះយើងផ្ដាច់ទៅនេះទៅសល់10ទេណានឹងជាចម្លើយណាចូលទី2ទី2យើងត្រូវយក5ចែកប៉ុន្មានចែក0ចុចប៉ុន្មាន0.5អើ0.2អញ្ចឹងកាលណាយើងយកវាមកចែកទៅឃើញឃើញ25តែ25សួរតែយើងបញ្ចេញបានណាអត់បានទេតែបើការ៉េឧទាហរណ៍ថា25ហើយ25ការ៉េនេះអានេះការ៉េអត់មានឬទេអញ្ចឹងយើងអាចបញ្ចេញបាន25មានន័យថាបាន5ហើយ 5ការ៉េនេះណាអញ្ចឹងបានមកបាន5នេះហើយបានថាបាន5ការ៉េមានន័យថា5គុណនឹងប៉ុន្មានគុណនឹង5มันស្មើនឹង20 25ដូចដើមណាដូចដើមគេណាអាហ្នឹងអញ្ចឹងតែដោយសារតែនេះវាមិនមែនហើយការ៉េវាជាអីជាគីបអញ្ចឹងយើងត្រូវតែបញ្ចេញអត់រួចទេហ្នឹងអញ្ចឹងលំហាត់ហ្នឹងគ្រូសូមបញ្ចប់ប៉ុណ្ណឹងហើយឆ្ងល់ត្រង់ណាអាច comment បានតែសំខាន់បំផុតជួយ subscribe គ្រូណាឬជាវពាក្យជាវដើម្បីទទួលវីដេអូថ្មីៗដែលគ្រូបានបង្រៀនលំហាត់តទៅនឹងឫស radical ថ្នាក់ទីម៉ានទី9មេរៀនកគេហៅថាមេរៀនសនិទានណាមេរៀនទី1ថ្នាក់ទី9អញ្ចឹងគ្រូសូមបញ្ចប់ប៉ុណ្ណឹង bye bye នឹង3គុណនឹង3 3 3ដង9 9 3ដង27អញ្ចឹងវាបានណា3នេះជាអីជាចម្លើយអញ្ចឹងចម្លើយហើយអានេះយើងយកវាមកចែកចែកទៅឃើញ27អញ្ចឹងចែក27ហើយទៀតលេខ10អឺលេខកកមានន័យថា12 12មានន័យថាយើងចែកណាមានន័យថាយើងចែកហើយយើងបញ្ចេញអញ្ចឹងបានមានន័យថា2ការ៉េគុណនឹងប៉ុន្មាន2ការ៉េគុណនឹង3មានន័យថា2ការ៉េ2ការ៉េវាស្មើនឹង2គុណនឹង2ទេ2គុណ2มันបានប៉ុន្មាន4 4គុណនឹង3វាប៉ុន្មាន3 4ដងมัน12ញ៉ែចឹងយើងអាចបញ្ចេញបានគឺស្មើ2ឬ3នេះអានេះគេឲ្យឈ្មោះថាបញ្ចេញមួយអីមួយចំនួនណែដល់នេះទំបាយគីបគីបបើយើងបញ្ចេញវាមានន័យថាពាក្យថាគីបព្រោះត្រាតែយើងបញ្ចេញបានប្រមាណគុណនឹងប្រមាណបើយើងចែកជាកតាបឋមមើលអឺដាក់បាន6ហ៎អើបាន2 2មើលអានេះมันมันនៅសល់27ហ្នឹងណាអញ្ចឹងមកហើយ6ត2ដាក់1ដាក់បាន7 3ដង21ដាក់បាន3 3 3ដាក់បាន9 9 3ដង27ដាក់បានណាទៀតបាន3អឺដាក់3 3 3ដង9ស0ដាក់បានណាបាន3បាន1អញ្ចឹងយើងដោយសារតែនេះគីបអញ្ចឹងគីបយើងយកអានេះ3នេះ3មានប៉ុន្មានដងមាន3ដងអញ្ចឹងយើងដាក់3លើកវាជា3មកណាហើយគុណនឹងប៉ុន្មានទៀតនៅសល់3មួយទៀតអញ្ចឹងគុណនឹង3នេះអញ្ចឹងយើងបញ្ចេញមកអានេះវាផ្ដាច់បានតែនៅសល់អានេះតែថានេះមានមានគីអញ្ចឹងយើងផ្ដាច់អានេះបានណាអញ្ចឹងយើងផ្ដាច់អាគីនេះបានតែនៅសល់អានេះអានេះវាមានអញ្ចឹងបាន3ឬប៉ុន្មានឬ3នេះជាអីជាចម្លើយអានេះយើងចែកជាកតាអមណាយើងចែកជាកថាដើម្បីឲ្យគណនាវាស្រួលអញ្ចឹងណាហើយទៀតហើយ50ចឹង50យើងចែកជាកតាបឋមមក50ចែកបានប៉ុន្មានយើងដាក់បាន2ចឹង2យើងដាក់2 2 2ដង4សល់1ថែម0ដាក់បាន5តាម2ដង10 0យើងដាក់បាន5ទៀតត្រូវទេណា5 5ដងគេដាក់5 5 5ដង25សល់0ដាក់បានណាទៀតបាន5បាន1អញ្ចឹងបាន5ការ៉េនេះនៅ5ការ៉េគុណនឹង2អញ្ចឹងមានន័យថាឬរបស់វាគឺ5ការ៉េគុណនឹងប៉ុន្មានគុណនឹង2អញ្ចឹងផ្ដាច់ផ្ដាច់ឬមកអញ្ចឹងយើងផ្ដាច់ឬបានហើយអញ្ចឹងណាយើងផ្ដាច់ឬបានអញ្ចឹងយើងផ្ដាច់មកបាន5ឬប៉ុន្មានឬ2នេះជាចម្លើយមិនចឹងណាជាចម្លើយអញ្ចឹងយើងចូលដល់សំណួរចចយើងមើលកណនីចយើងមើលមានន័យថាដាច់មាននេះឬ2នៅលើឬ25នេះអញ្ចឹងយើងដឹងហើយ2យើងមិនអាចបញ្ចេញបានទេពាក្យថាការ៉េ តាម25យើងបញ្ចេញបានដោយសារតែយើងចែកយើងមានន័យថា5ចែកនឹងណាចែកនឹង5ព្រោះអីយើងលេខសេសចេញ5អញ្ចឹងយើងដាក់5 5 5ដងมัน25តែ5សល់ទៅត្រូវដែរហើយយើងដាក់បាន5ទៀតនេះ5យើងដាក់បាន1 5ម្ដងมัน5 5សង5มันសល់អីសល់0អញ្ចឹងអានេះវាលើកជាការ៉េ5មាន2ដងចេញលើកជាការ៉េបានអញ្ចឹងមានន័យថា5លើកវាជាការ៉េអញ្ចឹងយើងផ្ដាច់មកវាមិនបាន2ឬ5និយាយទៅជាអីជាចម្លើយមិនមើលអញ្ចឹងយើងអាចឆ្ងល់ត្រង់ណាអីមើលមើលយើងមើលហាត់យើងមើលមើលដើម្បីការគេអីកណនីមិនចឹងហ៎អញ្ចឹងយើងអាចអឺឆ្ងល់ត្រង់ណាអាចសួរគ្រូបានហើយលំហាត់ហ្នឹងអត់មានប្រវត្តិទេមិនចឹងទេអត់មានប្រវត្តិទេមានប្រវត្តិអីលំហាត់យើងសំខាន់ជាងគេគឺយើងឲ្យចេះចែកកតាបថោមដូចអានេះអញ្ចឹងយើងមិនចែកយើងមិនដាក់បានប៉ុន្មានមិនដាក់បាន2មិនដាក់បាន6យើងដាក់លេខតោចសិនណា6 2ដងមិន12អត់សូវយើងដាក់បានប៉ុន្មានមិនដាក់បាន3ត្រូវទេឬយើងដាក់2 2យើងដាក់3 3 2ដងមិន6សរសូន្យយើងដាក់3យើងដាក់បាន1អញ្ចឹងមានន័យថា2ការ៉េគុណនឹងប៉ុន្មានគុណនឹង3គេណា2ការ៉េគុណនឹង3ណាវាអាស្រ័យទៅលើយើងចេះចែកកតាកម្មចនានេះអាហ្នឹងគេហៅថាចែកកតាបឋមចែកកតាបឋមអញ្ចឹងយើងចែកទៅយើងយើងចេះឲ្យលំហាត់ហ្នឹងអញ្ចឹងលំហាត់ហ្នឹងគ្រូសុំបញ្ចប់ប៉ុណ្ណឹងហើយឆ្ងល់ត្រង់ណាអីត្រង់ណាអាចសួរគ្រូបានអញ្ចឹងគ្រូសូមអរគុណសំខាន់បំផុតជួយចុច Subscribe និងពាក្យជាវដើម្បីទទួលវីដេអូថ្មីៗដែលគ្រូបានបង្រៀនទៅមុខទៀតអញ្ចឹងគ្រូសូមអរគុណអញ្ចឹងគ្រូសូម bye bye។ ស្ដីបងប្អូនថ្ងៃហ្នឹងគ្រូពីគណិតវិទ្យាថ្នាក់ទី9តទៅនឹងឲ្យបញ្ចេញឲ្យរ៉ាឌីកាពីភាពបែងទាំងអស់ណាមានន័យថាបញ្ចេញពីរឹសអញ្ចឹងទី1ទី1គេឲ្យរឹស7នៅលើរឹសម៉ាម៉ារឹស7នៅលើរឹស28អញ្ចឹងដើម្បីឲ្យបញ្ចេញបានយើងយកដាក់7នៅលើ28អញ្ចឹងយើងអាចសម្រួលវាសម្រួលវិធីសម្រួលមកថា7ឲ្យគុណនឹង1អាដល់ពេលឲ្យ7គុណនឹងប៉ុន្មានគុណនឹង4 7 4ដងมัน28គេណាអញ្ចឹងមានន័យថាយើងយកនេះមិនចឹងណាអញ្ចឹងយើងមិនបាន1នៅលើប៉ុន្មាននៅលើ4នេះគេសម្រួលណាមានន័យថាយើងចែកមានន័យថា7យើងមិនដាក់បាន1អញ្ចឹងយើងមិនដាក់1ចែកទៅឃើញហ្នឹងចឹងមកអញ្ចឹងយើងបានអានេះយើងលើកជាការ៉េមក1លើកជាការ៉េបាន2ហើយណា2លើកជាការ៉េទេអញ្ចឹងចម្លើយរបស់វាគឺបាន1លើបាន1លើ2នេះជាចម្លើយព្រោះអីយើងដឹងហើយ4លើកជាការ៉េមានន័យថា2គុណនឹងប៉ុន្មានគុណនឹង2មិនស្មើប៉ុន្មានមិនស្មើ4មិនអញ្ចឹងហ៎4ហ្នឹងអញ្ចឹងណាអញ្ចឹងតោះហើយទៀតអឺរឹស10នៅលើរឹស1000ចឹងរឹស10នៅលើរឹស1000មានន័យការ៉េការ៉េវាស្រួលការ៉េមានន័យថាយើងបានអឺបានប្រមាណការ៉េយើងមើលយើងយកវាមកអឺបាន1ការ៉េណែបើយើងសម្រួលណាបើនេះយើងហៅសម្រួលមានន័យសម្រួលឥឡូវយើងគូដាក់អញ្ចឹងវិញមកដាក់ចេះដាក់នៅលើមានន័យថានេះចែកទៅនៅលើប្រព័ន្ធនេះអញ្ចឹងណាឃើញទេអញ្ចឹង1000អានោះយើងអើយសម្រួលចោលមួយ ចឹងវាមិនស្មើនឹងឫស1នៅលើឫស100មិនចឹងអត់ឫស100អញ្ចឹង100យើងអាចលើកវាជាការ៉េបានហើយ1ទៅជាការ៉េដាក់អានេះ100យើងមិនដាក់បាន10ត្រូវទេ10ព្រោះអី10លើកជាការ៉េអញ្ចឹង1ការ៉េវានៅតែ1 10ការ៉េវាមិន100អញ្ចឹងអារឿងនេះយើងផ្ដាច់ទៅចម្លើយវាបាន1នៅលើបាន1នៅលើ10នេះជាអីជាចម្លើយអានេះមានន័យថាការបញ្ចេញរ៉ាឌីកាល់ណាបញ្ចេញរ៉ាឌីកាល់ឬគេហៅថាបញ្ចេញឫសយ៉ាងព្រោះឯនេះយើងសម្រួលចោលទៅมันបាន1លើ100 100យើងដឹងហើយលើជាការ៉េมันបាន10 10មានន័យថា10គុណនឹង10វាមិនស្មើ100មិនចឹងណាមិនស្មើ100ដូចដូចដើមវិញណាមិនដូចដើមពីថាចេញឫសពីរ៉ាឌីកាល់មានន័យថាយើងលើកវាយ៉ាងម៉េចឲ្យដូចដើមមកវិញដូច100យើងលើកយ៉ាងម៉េចឲ្យស្មើដូចដើមមកវិញយើងមិនលើកវា10 10យើងដាក់ការ៉េទៅវាមានន័យថា10គុណនឹង10 10គុណ10មិនស្មើប៉ុន្មាន100ឥឡូវគ្រូនិយាយពីគីបម្ដងអញ្ចឹងណាអញ្ចឹងគីបឥឡូវគ្រូដាក់ភ្ជាប់ឬវាមកយើងភ្ជាប់បានអាហ្នឹងណា100ចែកនឹងប៉ុន្មានចែកនឹង0.1អញ្ចឹងយើងចែកវាសិនមកយើងចែកណាយើងចែកបើយើងសរសេរជាស្វ័យគុណក៏បានដែរតែយើងចែកវាអញ្ចឹងមានន័យថា100ចែកនឹង0.1អញ្ចឹងខាងក្រោយក្បៀសវាមានប៉ុន្មានខាងក្រោយក្បៀសនេះមាន1អញ្ចឹងយើងថែម1ថែម0នេះហើយយើងលុបក្បៀសចោលទៅអញ្ចឹងយ៉ាងណាយើងលុបទៅយើងចែកទៅมันបាន1000ដដែលត្រូវទេយើងដាក់1 0ដងនឹង0ហើយ1ម្ដង1 1សល់1សល់0អញ្ចឹងសល់03យើងទម្លាក់អញ្ចឹងចម្លើយអានេះគឺប៉ុន្មានគឺ1000នេះ1000គីបអញ្ចឹង1000គីបសួរថាយើងចែកយើងលើកវាជាគីបបានអត់សួរលើកបានដែរលើកបានគីបសួរទៅប្រហែលគីបបានអញ្ចឹងយើងលើកវាបាន3បាន10លើកវាជាអីជាគីបនេះណាហើយលើកជាគីបវាមកស្មើមកมันស្មើ10នេះជាអីជាចម្លើយអញ្ចឹងហ៎មានន័យថា10គុណនឹង10គុណនឹងអីគុណនឹង10ទៀតចឹង10គុណ10 100 100គុណ10มันបានมัน1000ដូចដើមទេมันដូចដើមមិនអញ្ចឹងហ៎ដូចដើមអញ្ចឹងយើងអត់មានប្រវានៃការកែអីកែនេះបើមានអញ្ចឹងយើងត្រូវចែកវាអញ្ចឹងមកចែកទៅណាឡៃខ្លះវាចែកដាច់ឡៃខ្លះចែកមិនដាច់ខ្លះខ្លះយើងបញ្ចេញបានទាំងអស់ខ្លះខ្លះក៏វាមិនចេញមិនបានដែរ។